ាត្រានារីងពីរដ្ឋាក្រុងកម្ពុជាដល់យើងចាំភារីរងាហើយកាឃើញគ្រប់ជាងបោផាគុំធាក្នុងសរសៃណាយចំណាពីដល់ឈុំយមនេសាអរ៉ាយាមចងបានពេលក្រៃអូកាវៀងចាំក្លិនទីដោសោភីលោកអើយធ្វើនឹងព្រះសោយនឹងបានមកសោកសៀមកាមាទូមានច្រើនដល់ម្លាប្រាថ្នាតែមួយជាត្រួយមុនដូចចិត្តអូកែមុនគ្រាលើលាទៅទាំងក្រៀមក្រំម៉ាឡាយចាំក្លិនទីដោសោភីលោកអើយទួមដែងព្រះសោយនឹងបានមកសោកសៀនកាមាទួមានច្រើនដល់ម្លាប្រាថ្នាតែមួយជាត្រីមុនដូចចិត្តអូកែបុងគ្រាលើយាទៅទាំងក្រៀមក្រំម៉ាឡៃ